En couture. ខ្ញុំមកកើតថ្ងៃទី12ខែឧសភាឆ្នាំ1416ខ្ញុំខើតនៅខុំបំមនសុខគុណខេត្តស្វាយរៀងអរគុណហើយលោកមានសរ៉ាន់តើសប្តាហ៍នេះលោកមានទីលំនៅនៅទីកន្លែងណាហើយមានមុខរបរធ្វើអ្វីដែរ ខ្ញុំនៅក្នុងនៅភ្នំពេញនៅក្នុងក្រុងភ្នំពេញហ្នឹងហើយខ្ញុំធ្វើការជាពេទ្យបាទអរគុណហើយឪពុករបស់លោកឈ្មោះអីឪពុកបង្កើតរបស់ខ្ញុំឈ្មោះមាសខាវសរសេរក្នុងក្រដាស់នេះច្រឡំមាសខាវបាទអរគុណចុះម្ដាយបង្កើតរបស់លោកគាត់ឈ្មោះអី ម្ដាយខ្ញុំបាទឈ្មោះអ៊ុំឈៀងបាទអរគុណហើយតើលោកមានប្រពន្ធឬទេហើយប្រពន្ធរបស់លោកគាត់ឈ្មោះអីមានកូនប្រមាណអ្នកខ្ញុំបាទមានប្រពន្ធប្រពន្ធឈ្មោះមានកំលីតហើយខ្ញុំមានកូនមួយដែលប្រពន្ធខ្ញុំនឹងពពោះ8ខែនៅពេលដែលបែកភ្នំពេញ
Merci, Monsieur le Président. Au nom de la partie civile, c'est Maître Christine Martineau qui va poser les questions. Merci, Monsieur le Président. Bonjour, Monsieur le Président, tout d'abord. Mesdames les juges, Messieurs les juges et toute l'Assemblée réunie aujourd'hui. Bonjour, Monsieur Meas Saran. Nous allons commencer par parler, si vous le voulez bien, de votre situation avant le 17 avril 1975. Vous dites dans votre procès-verbal qui a les références, je les donne tout de suite, comme il est très court, les références ne vont pas beaucoup changer. D22/118 et les premières références en français 0036-2203. En Khmer, 0036-21-76. En anglais, 0036-21-96. Vous indiquez que vous étiez de la 8e, je crois, si je ne me trompe, promotion d'infirmier. Nous en déduisons donc que vous avez fait des études d'infirmier et que jusqu'en 75, avant 75, vous étiez déjà infirmier. Pouvez-vous nous donner votre parcours professionnel donc avant cette date du 17 avril 1975 ?
Merci. Vous êtes resté à Phnom Penh jusqu'en 1975 dans cet hôpital. Quel était-il d'abord cet hôpital et est-ce que vous avez été, comment dire, muté en quelque sorte, où le mot n'est pas exact, mais envoyé dans d'autres hôpitaux? មន្ទីរពេទ្យប្រកេតមេលីគឺជាមន្ទីរពេទ្យរដ្ឋធំពីរនៅក្នុងទីក្រុងភ្នំពេញគឺមន្ទីរពេទ្យប្រកេតមេលីមួយនិងមន្ទីរពេទ្យសូវៀតមួយហើយខ្ញុំនៅក្នុងមន្ទីរពេទ្យប្រកេតមេលីហ្នឹងមិនមានដូរទៅកន្លែងណាទៀតទេរហូតដល់ពេលដែលខ្ញុំត្រូវបំពេញកិច្ចដែលគេហៅថាទៅបំពេញធ្វើជាទាហានទាហានដែលហៅថាអាប៉ាឡេស៊ូអាប៉ូនឹងខ្ញុំបានទៅនៅឆ្នាំ72 73មកហើយខ្ញុំនៅពេទ្យប្រកេតមេលីរហូតត្រាតែទៅបំពេញជាកងទ័ពពេទ្យកងទ័ពQuand vous dites que vous devenez soldat, vous avez fait partie de l'armée ou c'est en tant que personnel médical? Quelle était votre situation de soldat? Et où avez-vous fait votre, je vais dire, service militaire en quelque sorte? បុគ្គលិកទាំងអស់បុគ្គលិកពេទ្យទាំងអស់ត្រូវបំពេញ18ខែជាទាហានហើយដោយសារខ្ញុំនឹងជាពេទ្យមកហើយវាទៅជាទាហានពេទ្យមកហើយខ្ញុំបំពេញដូចដែលគេដែលរត់បានបំពេញបាទមកហើយជាទាហានពេទ្យដេកអេ vous avez été envoyé où ça លោកត្រូវបានបញ្ជូនទៅទីណាដែរទៅពេលនោះបើមិនមែនបញ្ជូនទេស្រីថានៅពេលដែលយើងដែលរត់តម្រូវឲ្យទៅបំពេញកិច្ចជាទាហាន8ដល់10ខែហ្នឹងគេយកចំនួនខ្ញុំដែលមានគ្នា150នាក់ហ្នឹងមកទីស្ដីការរដ្ឋមន្ត្រីក្រសួងសុខាភិបាលរួចហើយគេជ្រើសរើសអ្នកលេខ1លេខ2លេខ3ទៅរើសប៉ុស្តិ៍ដែលទៅសេនៅក្នុងតាប់ឡូមួយយ៉ាងធំមកហើយលេខ1យកកន្លែង1រួចហើយលេខ2មកយកបន្តរហូតខ្ញុំលេខ10ខ្ញុំយកស៊ីសុផុនដោយខ្ញុំយល់ថាស៊ីសុផុនគឺជាកន្លែងមួយដែលមិនទាន់មានធ្ងន់ធ្ងរចម្បាំងទេមកហើយខ្ញុំសម្រេចពេលនោះខ្ញុំសម្រេចអញ្ចឹងឯងយល់អញ្ចឹងឯងខ្ញុំក៏យកស៊ីសុផុនជាកន្លែងធ្វើការគឺនៅក្នុងមជ្ឈមណ្ឌលវឹកវើនទីហានលេខ4ដាក់ថា CI 4 Centre d'instruction numéro 4 Est-ce que vous avez effectué un travail d'infirmier également en tant que soldat ou simplement vous avez été simple soldat? នៅក្នុងមជ្ឈមណ្ឌលវឹកវើនតបថ្មជើងលេខ4មានអង្គមានគិលានឋានមួយនៅខាងក្នុងនោះហើយខ្ញុំទទួលបន្ទុកនៅក្នុងគិលានឋាននោះឯងបាទមិនមែនជាអ្នកចម្បាំងគឺថាអ្នកមើលជំងឺពីព្រោះវាមានអ្នកទាហានដែលមករើសនៅកន្លែងហ្នឹងរាប់ពាន់អ្នកQuand est-ce que vous êtes revenu? Quand votre service militaire a-t-il fini? Quand est-ce que vous êtes rentré à Phnom Penh? Et comment? ចុងឆ្នាំ74ខ្ញុំចប់មុខនីតិជាបំពេញកិច្ច18ខែខ្ញុំត្រឡប់មកភ្នំពេញវិញ
ក្នុងប្រឡោះនោះដែលខ្ញុំប្រឡោះនេះកិច្ចការនៅស៊ីសុផុននោះដែលខ្ញុំនេះបានប្រពន្ធនៅស្រុកនោះបើសិនណាជាខ្ញុំអត់ទៅស្រុកនោះប្រហែលជាខ្ញុំមានប្រពន្ធនៅកន្លែងណាទៀតក៏មិនដឹងប៉ុន្តែនៅពេលនោះទៅដល់ស្រុកស៊ីសុផុននោះធ្វើការនៅនោះខ្ញុំបានប្រពន្ធខ្ញុំមកដល់ភ្នំពេញចុងចិត្តសបួនដោយយន្តហោះ Avec elle? J'ai mouillé quoi de Yamé? J'ai mouillé une personne qui m'a dit qu'elle était pour. Quand vous êtes rentré à Phnom Penh, qu'avez-vous fait? Où avez-vous travaillé? J'ai travaillé dans le pays de Phnom Penh. នៅពេលដែលខ្ញុំមកដល់ភ្នំពេញខ្ញុំនៅមិនទាន់បានចូលទៅមន្ទីរពេទ្យកាលម៉ែតដែលជាកន្លែងចាស់របស់ខ្ញុំទេគឺច្បាប់ដែលមកពីស៊ីសុផុនមកពីកន្លែងនោះឲ្យមកជួបជុំគ្នានៅកន្លែងមួយនៅបូរីកេឡាមកហើយខ្ញុំធ្វើការនៅក្នុងកន្លែងមន្ទីរពេទ្យ Monsieur Meas Saran, j'ai oublié, vous ne l'avez peut-être pas oublié de vous demander, ou vous ne l'avez pas dit, vous étiez fonctionnaire? Vous dépendiez de l'État, vous étiez muté par l'administration, affecté plutôt par l'administration. Khyom che bok lek robos rot. Rot ban banchun khyom teu si suphon. Khyom tralop mok veng chol bompeing kech ka rot. Hai rot nang aoy khyom teu neu kalaing borei kela nang dael pe nong ke dak tha Sang de triage. Borei kela, mien kalai, viak kat pram kalai. Est-ce que ce centre existait avant votre départ à Sisopon? Je parle de Borei Kela. Est-ce que vous pouvez nous donner quelques explications sur cet hôpital qui a été créé, pensez-vous, plutôt en 1974 pour quelles raisons et comment fonctionnait-il par rapport aux services médicaux de la ville? បើនិយាយថាជាមន្ទីរពេទ្យវាមិនមែនជាមន្ទីរពេទ្យទេគេកន្លែងហ្នឹងគេដាក់ថាសង់ទ្រីយ៉ាគឺជាទីហ៊ានអ្នកកាន់កាប់កន្លែងហ្នឹងទីហ៊ានអ្នកកាន់កាប់ស្ដីថាមេហ្នឹងជាទីហ៊ានមេហ្នឹងទីហ៊ានហើយដោយសារមានការមានក្របបែកធ្លាក់ក្របបែកដែលផ្លោងពីក្រៅមកធ្លាក់នៅក្នុងភ្នំពេញនឹងគ្រប់កន្លែងវាមានរបួស ធ្លាក់កន្លែងណាក៏ត្រូវធ្លាក់កន្លែងណាក៏ត្រូវធ្លាក់កន្លែងណាក៏មានរបួសដែរមកហើយរបួសនឹងច្រើនពេកគឺជារត់ទេដែលពេលនោះបានធ្វើកន្លែងនឹងជាកន្លែងទទួលជំងឺទី1នៅពេលដែលមានរបួសពេលក្របបែកធ្លាក់ដឹកមកបរិយាកាសហើយគឺពួកក្រុមខ្ញុំនឹងហើយនៅក្នុងមន្ទីរវះកាត់5នឹងដែលអ្នកទទួលអ្នកជំងឺនឹងមុនបងអស់មុននឹងដាក់ទៅមន្ទីរពេទ្យផ្សេងៗទៀត
មកហើយកន្លែងនឹងគឺជាកន្លែងទទួលនឹងថាជាមន្ទីរពេទ្យមិនមិនមិនមែនជាមន្ទីរជាមជ្ឈមណ្ឌលទទួលបន្ទាន់មួយនៅក្នុងក្រុងភ្នំពេញហើយទាំងក្រុងភ្នំពេញទាំងមូលយកមកដាក់កន្លែងហ្នឹង Est-ce qu'il accueillait Est-ce que cet hôpital, on va l'appeler hôpital, accueillait uniquement des militaires ou est-ce qu'il accueillait également des civils? ខ្ញុំមើលមិនឃើញថាស៊ីវិលឬទាហានអ្នកណាដែលរបួសគេដឹកមកកន្លែងនឹងទាំងអស់ រដ្ឋបានរៀបចំកន្លែងនឹងគឺជាកន្លែងមួយដែលទទួលមនុស្សត្រូវគ្របមនុស្សធ្លាក់មានមនុស្សដូចថាត្រូវគ្របធ្លាក់គ្របផ្លោងមកនឹងហើយដាច់ដាច់ដឹកមកកន្លែងនឹងទាំងអស់គឺជាកន្លែងទទួលបន្ទាន់មួយនៅក្នុងភ្នំពេញមិនគិតថាទាហានមិនគិតថាស៊ីវិល Comment fonctionnait l'hôpital Est-ce qu'il y avait un... Vous avez parlé de 5 blocs opératoires. Y avait-il de nombreux médecins, chirurgiens, personnel infirmier et personnel médicaux dans ces lieux qui dirigeait l'ensemble de cet hôpital កន្លែងមន្ទីរពេទ្យយើងឥឡូវនឹងយើងគិតថាកន្លែងនឹងមន្ទីរពេទ្យចុះកន្លែងនឹងវាមានទាហានជាអ្នកកាន់កាប់ទាហានជាអ្នកកាន់កាប់នឹងលោកឧត្តមសេនីយ៍ខុនសុងសឿងជាអ្នកកាន់កាប់កន្លែងនឹងគឺជាមេនៃកន្លែងវាកាត់ 5 ហ្នឹងគាត់ជាអ្នកធំជាងគេបង្អស់នៅកន្លែងនឹងពីព្រោះគាត់ជាទាហានណាកន្លែងនោះមានបុគ្គលិកធ្វើការ ច្រើនពីព្រោះថាកន្លែងវាកាត់ 5 មិនមែនអ្នកវា 5 ទេវាមានអ្នករួមចំណែកក្នុងការវាកាត់នឹងមកប្លុកមកប្លុកនោះវាច្រើនគ្នាលើសពីនឹងទៅទៀតក្នុងពេលនឹងរដ្ឋបានប្រកាសសុំឲ្យនិស្សិតសុំឲ្យលោកគ្រូពេទ្យសុំឲ្យនិស្សិតទាំងសាលាគ្រូពេទ្យសាលាអង្គភាពយីមកជួយផងដែរនៅកន្លែងនោះមកហើយកន្លែងនោះមានមនុស្សច្រើន មកធ្វើការដែលមកធ្វើការហ្នឹងគឺជាធ្វើការជួយដោយសាររឿងរបួសច្រើនពេកដែលគ្របបែកផ្លោងមកពីក្រៅធ្លាក់នៅក្នុងភ្នំពេញ Les jours précédant le 17 avril, quelle était pour vous la situation? Est-ce que vous aviez connaissance du fait que Luc Bérouge était sinon entré dans Phnom Penh, en tous les cas aux portes? Est-ce que vous prépariez à cette éventualité? En tous les cas, dans votre hôpital, est-ce qu'on vous avait donné des ordres en quelque sorte ou des conseils pour essayer de pallier les problèmes qui allaient survenir? Est-ce qu'il y avait quelque chose qui était préparé? នៅក្នុងមន្ទីរពេទ្យมันមានការរៀបចំថានឹងទទួលរឿងអ្វីមួយដែលនឹងកើតមានបន្ទាប់ពីថ្ងៃដែលខ្ញុំនៅកន្លែងនោះទេมันមានទេក៏ប៉ុន្តែថ្ងៃចុងក្រោយនឹងមុនថ្ងៃចុងក្រោយប្រហែលថ្ងៃសភាពការនៅក្នុងភ្នំពេញពិបាកនឹងរៀបរាប់ពីព្រោះថាមនុស្សភ័យទាំងអស់គ្នាមនុស្សភ័យ
pay doi sa crop tlet chan pig. Doi sa crop crop plow mao. Manu pay rot pi krao cho manukun krong. Manukun krong crop bay na crop bay tlet. We mean rubu tong oh. Crop bay tlet mean wop. Crop bay tlet mean like doi manu. Mahai manu pay. Manu pay pay kanong sape moi dai ta. Anh ngọp anh thẹn mọc lại nâng anh ngọp hai rồi nâng o nực hơi thở o đấy phải hai chia phải hai chia ní hơi phải hai chia chia bờ bờ cana ở mai có hòm mọc chập chập chẳng phải hai chia chập con ong pêch chập chập nâng ấy hai bờ sơn na chia chập phải hai chia lên miên chấm băng ấy phải hai chia lên miên tụt khóa bay đi đấy ní đã chật bọc nhầm bạc Je ne sais pas si c'est moi qui ai mal entendu, mais je pense qu'il y a eu une petite erreur dans la traduction. Vous parlez bien de ce qui s'est passé avant le 17 avril 75. Cette situation que vous décrivez, c'est avant le 17 avril. Parce que dans la traduction, je comprends après. ក៏ប្រកឡើងថ្ងៃទី16ថ្ងៃទី16ខ្ញុំនៅធ្វើការខ្ញុំឡើងទៅនៅជាន់ខាងលើជាន់ខាងពីព្រោះបរិយាកាសវាមានខ្ពស់អញ្ចេះវាមើលទៅឃើញខ្ញុំមើលទៅជួយមកត្រង់ស្ពានជួយចង្វាឃើញឆេះសន្ធោសន្ធើហើយយប់នោះគ្រប់ប្លង់ធ្លាក់ច្រើនមកហើយខ្ញុំខ្លួនឯងនឹងខ្ញុំគិតថាសថានភាពនឹងចប់ក្នុងពេលឆាប់ឆាប់ណែ hai mình nuôi pay group kia pay mình đang chơi crop thẻ lại nát tiếp hai luôn khi nhóm pay luôn khi nhóm đai khi nhóm khai crop thẻ màu chom cái này hai khi nhóm o đai bơ sơn na thas than ca nâng việt trời bằng chop lên miền sập hiệp nè pay nâng to tới tiền Vous nous parlez de la nuit qui a précédé donc du 16 au 17. Si j'ai bien compris, vous travailliez cette nuit-là à l'hôpital et vous étiez donc le matin du 17 sur place. Est-ce que vous pouvez nous donner les premiers, enfin comment avez-vous appris que les Khmer Rouges étaient entrés dans Phnom Penh? Comment ça s'est passé dans un premier temps? ខ្ញុំដែលធ្វើការនៅក្នុងបរិយាកាសហ្នឹងបានទទួលអ្នកជំងឺច្រើនក្នុងយប់ហ្នឹងមានជំងឺច្រើនដែលចូលពីព្រោះគ្របវាគ្របវាធ្លាក់មកច្រើនកន្លែងមហើយការដេញដឹកអ្នកជំងឺមកឲ្យឡានពេទ្យឡានអំប៊ូឡង់ហ្នឹងបានដឹកមកដាក់កន្លែងហ្នឹងច្រើនមកហើយខ្ញុំទទួលជំងឺហ្នឹងច្រើនព្រឹកឡើង យប់នោះស្រេចតែខ្ញុំខ្ញុំគាត់ដឹងខ្ញុំលឺសូខ្ញុំភ្លើងច្រើនកន្លែងណាមិនដឹងជាកំភ្លើងស្អីកំភ្លើងស្អីជាច្រើនកន្លែងលឺចុងខាងជើងលឺចុងខាងជើងលឺចុងខាងត្បូងហើយដេញខ្ញុំលឺសូកាលណាតែលឺសូយើងខ្ញុំនេះខ្លួនឯងនឹងខ្ញុំចាប់ចង់ដឹងណាខ្ញុំអើទៅមើលខាងលើឡើងទៅខាងលើខ្ញុំឃើញមានភ្លើងឆេះពីព្រោះវាភ្លឺវាភ្លឺត្រង់ម្ដុំស្ពានជួយចង្វា
លុសោគ្របធ្លាក់គ្របធំធំធ្លាក់ដុងដុងដល់កន្លែងហ្នឹងហើយមើលទៅឃើញឆេះហើយប្រកាសជាមានឆេះនៅយប់ថ្ងៃទី 6 មកដល់ទេអត់ទាន់ទៅទេមនុស្សនៅធ្វើការទាំងអស់គ្នាដោយសារមនុស្សមានរបួសច្រើនមនុស្សនៅច្រើនគ្នាដែរក៏ប៉ុន្តែដល់ពេលព្រឹកពហិមឡើងហ្នឹងពេលដែលមិនទាន់បានដូរអ្នកដែលមកហ្នឹងមនុស្សដូចថាអីភ័យណាស់ភ័យណាស់គាត់វាកាន់តែប្រកាន់តែពិបាកហើយវាកាន់តែជៀកជៀករឿងដូចថាមិនដឹងជាស្អីនឹងបន្ទាប់មកទៀតនឹងមិនដឹងយ៉ាងម៉េចមនុស្សចាប់ចេញ Quand est-ce que vous avez entendu dire que les Khmer Rouges étaient entrés dans Phnom Penh? Est-ce qu'il y a eu, à un moment donné, soit vous avez vu des Khmer Rouges passer, soit vous avez entendu dire qu'ils étaient entrés? Comment ça s'est passé? ໄດ້ຖ້າມີມະນຸດຈານມີມະນຸດດຶງຖ້າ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 ຖ້
មួយឃើញទៅហ៊ានខ្មែរក្រហមមួយចូលមកក្នុងបរិយាកាសចូលមកតាមច្រកខាងមុខនោះឯងម្នាក់មានកាន់កំភ្លើងស្លៀកខ្មៅស្លៀកខោខ្មៅអាវខ្មៅមានស្បែកជើងខ្មៅស្បែកជើងកងឡានខ្មៅពាក់មួកពាក់មួកកតឹបហើយមានកំភ្លើងនៅនឹងដៃដើរចូលមកក្នុងបរិយាកាសបើចូលបរិយាកាសហ្នឹងក្នុងបរិយាកាសហ្នឹងវាមាន ផ្ទះមានអាគារមួយនៅខាងឆ្វេងដៃបើកាលណាយើងទៅពីខាងនេះវានៅខាងឆ្វេងដៃខាងក្រោយអាគារហ្នឹងវាមានបឹងមួយវាមានបឹងមួយខ្មែរទាហានខ្មែរក្រហមដែលចូលមកហ្នឹងមកដល់ទន្ទឹមនឹងអាគារហ្នឹងដោយសារអាគារហ្នឹងខាងក្រោយនោះវាមានបឹង ទាហានខ្មែរក្រហមហ្នឹងក៏បោះក្របបែកមួយចូលក្នុងបឹងនោះដឹងជាគាត់លំមោះដៃឲ្យគាត់ខ្ញុំអត់យល់ដឹងបោះក្របបែកមួយហើយគាត់ក៏ចូលទៅក្នុងអាគារអាគារអ្នកយាមនៅខាងមុខហ្នឹងដែលខ្ញុំជម្រាបបង្ហាញមិញនេះគឺថានៅខាងឆ្វេងដៃបើខ្ញុំចូលពីក្នុងទៅដែលក្នុងហ្នឹងមានអ្នកយាមនៅក្នុងមួយឯងមានមនុស្សក៏ប្រហែលជា 7-8 ប្រហែលអ្នកនៅក្នុងនោះជាគ្រួសារហើយទាហាននឹងទាហានខ្មែរក្រហមនឹងចូលទៅក្នុងនោះខ្ញុំមានបំណងចង់សួរពីពួកខ្ញុំអត់ដែលបាននិយាយជាមួយទាហានខ្មែរក្រហមខ្ញុំអត់ដែលបានបាននិយាយទេខ្ញុំធ្លាប់មើលខ្មែរក្រហមនឹងឈឺកាលនៅក្នុងនៅប្រកេនមីលីពីព្រោះវាមានលម្អខ្មែរក្រហមខ្ញុំអត់ដាក់ខ្ញុំធ្លាប់មើលគាត់ខ្ញុំធ្លាប់ព្យាបាលប៉ុន្តែមកនឹងខ្ញុំចង់សួរខ្ញុំចង់ចូលបាននិយាយប៉ុន្តែខ្ញុំអត់
Khmaut đã slap nơi khôn bồ rây kỳ lá, đã dô màu hỏi slap. Ất toàn miên nhạc nà dô chanh kào y tế nơi lỡ gà đang khẳng lỡ, nơi khẳng lỡ. Hỏi khẳng kào mà còn nhạc nhạc rô bố đã tam, tam nít tơ bì bố đòi sao về, về châm nguồn chào anh. Châm nay khẳng kào miên nhạc đầy màu thamay thamay. Tê đã khôn mọt đô, bì khôn hai ca đã khôn khôn, đã khôn châm riêng bàn mạnh nít. Khôn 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 mê anh sợi mũi. Đấy, thịt bùa. Xong tốt với lúc nhầm. Xong tốt đòi xa khi nhầm, vì khi nhầm này dễ nước nhầm rốt bên nông làng vinh. Khmer tôi nâng về thịt bùa. Bọn vía sạp khi dô mặt đạn nâng cái tế được khẳng mục. Họ vía thịt bùa dụ phải bằng 7 chân nằm. Thịt bùa bùa viên với chanh mặt rào. Nhóm từ chỗ tới khu nông block dô chan đầy chan đầy chan đầy nâng block chan đầy thư bị đáy nữa chan đầy xa nóng. Dô máu nhóm đạn serum physiology tại phần khả năng nâng rồi thái khả nhóm chúi cầu nâng đòi rinh bổ viên nâng cho khả năng bị bổ viên vì chanh cao rinh bổ viên nâng cho khả năng rồi thái khả nhóm rồi thái khả nhóm có bật bổ nâng từ vinh hai một cầu nâng viên nâng nâng khả nhóm là hốt từ tè lâu. Mà hỏi khả nhóm thươi bà to cái cá xên tiết đại vừa miền nẹ miền mà nẹ nó có bọt chương khi tập vô mà hỏi khi vô chỗ bốc chanh mà vinh rung hỏi vì thương chiêm hô là hai nơi tam các bạn chứ không hỏi khả nông pê nông mà ông phải chi chiêng bốn này mà bốn chiêng chết đọc á mà bốn chiêng đọc pê nông đôi mình miên nè na đặt một tí tiền nè định nơi của má nâng nơi tập bàn nóng hơi nè thưa cá chập đầu một chén chập đầu chén chén chảo cả là chén chảo rồi cái lại pin nóng đòi phi rồi khai mình đăng chế từ và mình đăng chế từ dạng mách lưu số cầm phướng lưu số cọp bay rồi đun nơi hạng mục mình nhịp phong mà hơi mình đúng rồi chén hơi nè chung ngư nơi nâng tông o nè khác còn nom khnía nè đánh thà là bu là mồm nâng cửa xá nôm dốc từ nôm dốc chanh đòi mình miền thà pet đập vô từ tia ấy để ở miền để mình nâng chanh chanh đòi mặt chiều bài của nấy hỏi chùm buộc côn môi đặt chùm khơi nâng mà đai buộc chùm xu vía mà đai buộc vía sập nơi cái lại treo cọp thẹt cọp cái lại thẹt cọp hỏi vía nơi ruộng hỏi ruộng ruộng tầm này ai thuê buộc tiếp ôn vía đã sập đặt nâng cái tiền mà hỏi khi nhóm nơi thuộc cả tây ná khi nhóm rồi bên nâng pay phong say phong mà hỏi mà nuôi trâu phong mình đặt chất nâng tư rồi sắp tới rồi bua mà hỏi khi nhóm nơi thuộc cả vous avez donc continué votre travail, vous n'étiez pas le seul, même si un certain nombre de personnel médical était parti. Comment et quand avez-vous entendu qu'il fallait quitter absolument l'hôpital ou quitter la ville? Qui vous a transmis ces ordres? Est-ce que des Khmer Rouges sont entrés directement dans l'hôpital ou est-ce que ce sont d'autres membres du personnel qui vous ont informé? Comment ça s'est passé? Miễn nè để cho mọi bị block cho mọi bị khẳng lớn cho bị lại vía
ចុះពីកន្លែងវាហើយនឹងអ្នកដែលធ្វើការនៅជុំខាងក្រោយនៅជុំខាងក្រោយនៃអាគារប្រដ័យក្រែនវាវែងទៅខាងត្បូងហើយអ្នកនៅខាងត្បូងហ្នឹងអ្នកខាងត្បូងហ្នឹងមិនដឹងជាមិនដឹងជាអ្នកណាដែលខ្ញុំអត់មានអ្នកឃើញថាខ្ញុំអត់មាននឹកឃើញថាថាជាមិត្តភក្តិនិយាយគឺចេះស្អីទេមានអ្នកដែលនិយាយនៅខាងក្រោយហ្នឹងថាយោធាប្រាប់ថាឲ្យចេញពីមន្ទីរពេទ្យអ្នកពីខាង ចុះពីប្លុកមកចុះពីកន្លែងវាមកនិយាយដូចគ្នាថាឲ្យចេញពីមន្ទីរពេទ្យឲ្យនាំគ្នាចេញពីមន្ទីរពេទ្យឲ្យចេញពីមន្ទីរពេទ្យពីព្រោះមានទម្លាក់ក្របែកមានអាមេរិកាំងទម្លាក់ក្របែកនេះជាទីមួយដែលខ្ញុំឮនៅក្នុងបរិយាកាសពេលនោះប្រហែលជាម៉ោង 7:00 ហើយ. Et qu'avez-vous fait à ce moment-là? ទីមួយខ្ញុំគិតទៅលើកូនក្មេងនោះឯងកូនក្មេងដែលខ្ញុំមើលឃើញថាខ្ញុំអត់ទាន់បានបំពេញកិច្ចឲ្យបានចប់សពគ្រប់ទៅលើកូនក្មេងនោះតើខ្ញុំយកវាដាក់ទៅមន្ទីរពេទ្យណាពីព្រោះកន្លែងនោះមិនមែនកន្លែងមន្ទីរពេទ្យសម្រាប់ទទួលវាមើលជំងឺនឹងចប់រហូតទេវាត្រូវទៅដាក់នៅមន្ទីរពេទ្យដូចជាមន្ទីរពេទ្យប្រកេតមីលីមន្ទីរពេទ្យអសីកែវអីអញ្ចឹងទៅ ប៉ុន្តែខ្ញុំគិតរឿងកូននឹងឯងតើខ្ញុំធ្វើយ៉ាងម៉េចខ្ញុំធ្វើយ៉ាងម៉េចហើយពេលនោះដេញលឺថាឲ្យចេញលឺឲ្យចេញរួចហើយពេលហ្នឹងតែខ្ញុំគិតថាហើយចុះពុនហើយខ្ញុំធ្វើម៉េចនេះខ្ញុំទៅទៅទៅត្រូវទៅទៅជួបប្រពន្ធខ្ញុំហើយតាំងតពីព្រឹកខ្ញុំចង់ទៅព្រោះខ្ញុំមិនដាច់ចិត្តសោះដោយសាររបួសច្រើនពេកខ្ញុំចេះទៅនៅឥឡូវហ្នឹងខ្ញុំត្រូវចេញទៅរកប្រពន្ធខ្ញុំ មកហើយពេលហ្នឹងខ្ញុំមិនដឹងធ្វើម៉េចខ្ញុំមិនដឹងធ្វើម៉េចនៅក្នុងស្ថានភាពដែលខ្ញុំឃើញនៅក្នុងប្រហែលម៉ោង10ហ្នឹងដែលអ្នកជំងឺនៅទាំងអស់ហើយតម្រូវឲ្យមនុស្សចេញពីមន្ទីរពេទ្យក៏ប៉ុន្តែខ្ញុំមានចិត្តមួយនឹកដែរខ្ញុំមកខ្លួនឯងហ្នឹងខ្ញុំមានចិត្តមួយនឹកដែរថាបើសិនណាថាចេញពេលខ្មែរក្រហមមកដល់ ជាគេទទួលមើលជំងឺមើលអ្នកឈឺនឹងទៅទៀតហើយមានចិត្តមួយនឹកដែរនឹកអញ្ចឹងដែរនឹកអញ្ចឹងដែរមកហើយការដឹងថាអាណិតអាសូរសំណោះទៅលើកូនមួយដែលមុខវានៅក្នុងខ្ញុំរហូតទៅសប្ងៃដូចជាឲ្យខ្ញុំរយារឹងតិចដែរមួយទៀតខ្ញុំនេះខ្ញុំត្រូវទៅរកប្រពន្ធខ្ញុំខ្ញុំមានប្រពន្ធប្រពន្ធខ្ញុំពោះធំ8ខែមកហើយខ្ញុំត្រូវរកមធ្យោបាយដើម្បីទៅយកប្រពន្ធខ្ញុំទៅជួបប្រពន្ធខ្ញុំមកហើយខ្ញុំមិនដឹងធ្វ
Monsieur Meassaran, si je comprends bien, si on vous comprend bien, parce que peut-être que pour l'ensemble des personnes ici présentes, on n'aura pas très bien saisi pourquoi votre épouse se trouvait rue 51 alors que votre appartement, votre maison était dans un autre quartier dans le sud, je crois, de Phnom Penh. Est-ce que vous pouvez expliquer pourquoi votre épouse se trouvait dans le nord donc de Phnom Penh cette nuit-là et donc le matin du 17 avril? បើគិតពីចម្ងាយវាមិនមែនឆ្ងាយគ្នាប្រមាណទេវត្តមហាមន្ត្រីទៅផ្លូវប៉ាស្ទ័រក៏ប៉ុន្តែយប់នោះខ្ញុំយាមប្រពន្ធខ្ញុំរស់នៅក្នុងផ្ទះជួលមួយនៅខាងកើតវត្តមហាមន្ត្រីហ្នឹងតែពីអ្នកប្តីប្រពន្ធនេះយប់ខ្ញុំយាមខ្ញុំមិនហ៊ានទុកប្រពន្ធខ្ញុំឲ្យនៅម្នាក់ឯងទេគ្នាពោះធំផងរួចហើយក៏យកទៅដាក់ផ្ទះបងប្អូនខ្ញុំដែលនៅផ្លូវប៉ាស្ទ័រ ពីពួកខាងនោះមានបងប្អូនខ្ញុំនៅនោះឯងហើយបងប្អូនខ្ញុំផ្ទះមួយហ្នឹងមានទទួលបងប្អូនច្រើនទៀតមកនៅជាមួយមិនមែនតែម្នាក់ទេប្រមាណគ្រួសារនៅផ្ទះនោះមកហើយប្រពន្ធខ្ញុំហ្នឹងខ្ញុំយកទៅដាក់នោះដល់ពេលនឹកថាពេលស្អែកឡើងខ្ញុំទៅយកប្រពន្ធខ្ញុំមកនៅផ្ទះខ្ញុំវិញដោយដែលសពមិនដងត្រង់ហ្នឹងហើយដែលខ្ញុំហេតុអីបានតែខ្ញុំយកប្រពន្ធទៅដាក់ឡើងនោះ Donc, votre essai n'a pas été concluant puisque vous avez été empêché de poursuivre votre chemin jusqu'à la maison où se trouvait votre épouse. Et vous êtes revenu dans votre quartier, dans votre appartement. Quelle était la situation dans votre quartier à ce moment-là? Il était en fin de matinée, vers une heure, midi, une heure à peu près, d'après ce que vous nous dites. Est-ce que vos voisins étaient toujours là? Est-ce qu'il y avait des groupes de Khmer Rouge dans le quartier? Pouvez-vous nous donner une rapide description de ce qui se passait? នៅពេលដែលខ្ញុំគិតពីមនុស្សដែលរត់ពីជ្រុងបរិកាលាខាងជើងឈៀងខាងកើតមានសូមានបាញ់ផាំងៗៗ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 
ក៏ពីព្រោះគេប្រាប់ពីព្រោះទីទៅហ៊ានបញ្ជូនទៅទីណាដែលទៅហ៊ានខ្មែរក្រហមចូលមកក្នុងពេលដែលខ្ញុំឃើញដែលខ្ញុំឃើញថ្ងៃនោះគឺថាទៅហ៊ានកាន់កំភ្លើងមិនមែនកាន់កំភ្លើងដាក់នៅនឹងស្មាក្រោយខ្នងទេកាន់កំភ្លើងធ្វើជាកាន់កំភ្លើងជាកាន់កំភ្លើងចាំងច្រើនភាកច្រើនកាន់កំភ្លើងចឹងកាន់កំភ្លើងចឹងមិនដឹងជាចង់បាញ់ស្អីពេលនោះខ្ញុំមិនដឹងក៏ប៉ុន្តែដែលមានលឺសូកំភ្លើងបាញ់នឹងវាច្
américain nâng tùm đẹp rộp bạch à lâu nè anh, ôi chênh ôi phật. Khmai có hôm chui cái này nâng ạ. Chui thả, ôi chênh tới khmai américain tùm đẹp rộp bạch ấy. Bạn nó ọt miên tùm đẹp rộp bạch không? Mà hỏi, có họ mùi. Chênh phật tư, chênh phật mình toàn phật tư, nơi tam phật miên tâm ọt miên nẹ nà mà nẹ đình prap thả nè. Nì, tất. Ni bài rút khó xây môi ọt miền này ọt miền một nút tay tổng vông đôi cố một nút tay chia vông ọt miền này na ọt miền này na chui này na xây tay tổng vông tay tổng vông tam phơi chia lịch mùi chạy đập tay đó spin mình đi vuông này anh mà hỏi ọt miền này ọt miền thả chia rộp biết thả á đập anh che nâng cứ tỏ tuê cứ xôn tay mình đoàn ọt miền này ọt miền Vous indiquez dans votre plainte, au même référence que tout à l'heure, que vous êtes resté 15 jours près du pont Monivong, c'est-à-dire que vous avez traversé le pont Monivong et que vous êtes resté en contrebas de ce pont pendant environ une quinzaine de jours. Pouvez-vous nous expliquer pourquoi et comment vous avez pu rester là dans un premier temps, puis après vous nous rendrez, on va faire ça par étapes si vous le voulez bien. Je vais vous dire, việc khăn tay dứt nơi khăn chuyên đầy bà cái này dừng làm spin bị khăn lệch tới vì nơi khăn chuyên đầy miền mau pi nè mình nuốt pi nè đại slap nơi khăn chuyên đầy nơi khăn cầm nung mà hỏi dương khăn tay pi tại sao khuyên mau pi nơi khăn nắng chọn spin dù na bàn chọc pin mà hỏi là hốt đòn mà khăn là gì chạy bàn chọn phật chọn nhóm đi luôn ai ní đại khiêm kết tha American mau tầm lẽ ní khiêm phát ra bị bồ tháp bao vây tầm lẽ nó không nung pin mà hỏi khiêm chọn phát ra khiêm nói tao trai mặt hàng mà hỏi bên kia ơi lẽ nó nung pin tranh pi nung pin ở phát pi nung pin nắng cứ mình miên rồi biết thật này anh nom anh tránh từ cái này từ cái này ở miền này ao tránh phát cứ chìm mình luôn mà cứ chìm hết bà nhom kết định để nhom chọn dễ tha mình men chìm mà nu lên là anh chọc này anh tránh cái là bắt tuột năng tiết là anh đừng miên riêng đừng trao thua say tiết đừng trao chìm để hàm chi say được bên tay ao anh tránh bị mình bình sân mà hãy nhom nữ khang cai mà khang chụp mũi nó mòn nút cho nó nát bị bùa tăng nhom chụp phốt luôn nhom tập đoan nưng nhom nơi tâm miên chất chưa mũi tiết thả bảy tháng ngày mà hai ta nhom tây na bảy tháng ngày nưng nhom tây từ nơi trăm từ bảy từ lọp châu vinh nhom nơi miên nấc chất mũi thả từ lọp châu mọc bình bị bùa prap tăng ọc nia prap tăng ọc nia nưng kì prap mà thả cùng ao yốc xem đi bằng bẹ mình bắt yốc đây từng ọ bị bùa tập bảy tháng ngày mà hai khi nhom nơi chụp mũi nưng mòn nút từng phương xong nơi các bạn spin khẳng cả spin mà đi vốn chùm mùi mà nút cho đoán đại nông chùm nông mà nút nâng bất lạc bất thuyền bất lạc mà nút mình đang cho tay na bắt kia ruốt tay na ấy xem đang có bàn tay cho đoán đại nơi có nơi khẳng này các bạn spin khẳng cả này spin mà đi vốn hai dù thiê đại chìa dù thiê mà có hôm nâng ôi cho lăng miền lan kia đất miền đặc là chỉ một tô miền đặc là chỉ con hơi tơ mao đây mình miền ca chao chong ấy chụp mũi nâng một nút đây tầng vông như thế hơi mình miền nẹt na mình miền tha nẹt nâng mày không phù mờ bà thọ là kháng cáo nâng do tức mà ao từ tiên rứ khổ miền hiện na do say mà ao từ tiên do tức mà tiên ắt miền nẹt na chui nẹt na cứ ắt miền lòng ắt miền Pendant combien de temps des personnes ont
vais dire défilé avec des guillemets, mais ont passé le pont Monivong, c'est-à-dire pendant combien de temps la population de Phnom Penh est sortie de la ville, chassée de la ville, et a passé le pont Monivong? Est-ce qu'il y avait un flot continu pendant quelques jours? ដើម្បីចាញ់រួចនោះរយៈពេលប្រហែលដែរហើយចរាចរណ៍នោះតែលំហូរចរាចរណ៍នោះយ៉ាងមិនដែរនៅពេលដែលលោកនៅក្បែរស្ពាននោះឃើញចាញ់ទៅដូចស្រួលឬក៏ចាញ់ពិបាកពេលចាញ់នឹងគឺថាថ្ងៃខ្ញុំជម្រាបចេះខ្ញុំនិយាយអំពីថ្ងៃទី15ឥឡូវនោះខ្ញុំមកល្ងាចទី15ហើយល្ងាចទី15ពេលជិតយប់នឹងខ្ញុំនៅឆ្លងផុតស្ពានហើយឆ្លងចូលស្ពានខ្ញុំនៅក្បែរស្ពាននោះ នៅពេលនោះយប់មកដល់ហើយអ្នកដែលមិនទាន់ចេញផុតមកពីស្ពាននឹងនៅត្រើយម្ខាងខាងលិចនឹងមិនទាន់មកអស់ទេហើយខ្ញុំអត់វាត្រូវតែរកស្អីទទួលទៀនវាលងាចខ្ញុំទទួលទៀនស្អីតាំងតែពីថ្ងៃមកមានបាយទទួលទៀនអីណាអត់មានបាយផងហ្នឹងហ្នឹងហើយមកហើយត្រូវតែរកមធ្យោបាយធ្វើម៉េចឲ្យខ្ញុំបានទទួលទៀនមកហើយខ្ញុំរក របៀបដែលបានទទួលទៀននឹងសូមទោសខ្ញុំជម្រាបអញ្ចេះនៅពេលដែលខ្ញុំមកដល់ក្បាលស្ពានមកដល់ក្បាលស្ពាននឹងនៅក្នុងឃ្លាំងដែលនៅខាងជើងក្បាលស្ពានខាងលិចនៃស្ពានមនីវងមានឃ្លាំងគេដាក់ស្កគេដាក់ស្កឃ្លាំងធំណាស់សុទ្ធតែស្កស្កសរួចហើយខ្ញុំ មានអ្នកដេញគេទៅចូលកន្លែងនោះគេយកស្គរខ្ញុំទៅតាមគេខ្ញុំបានយកស្គរគេដែរមកហើយយកស្គរគេដែរនឹងគឺថាអត់មានរបស់ខ្ញុំទេដោយថាខ្ញុំលួចចម្លងស្គរវាច្រើនមកហើយតម្លាក់អ្នកណាក៏យកអ្នកណាខ្ញុំក៏យកស្គរនឹងដែរទៅជាមួយមកហើយខ្ញុំលីស្គរនឹងដើម្បីយកទៅជាមួយនៅផុតស្ពានមនីវងនឹងហ្នឹងហើយទៅដល់ស្ពានមនីវងហ្នឹងខ្ញុំនៅនឹងជាមួយគេជាមួយឯងអញ្ចឹងទៅចំណែកឯយុបនឹង Pouvez-vous nous expliquer comment vous avez survécu pendant cette petite quinzaine de jours où vous êtes resté en dessous ou à côté du pont Monivong avec d'autres personnes d'ailleurs? Comment faisiez-vous pour vous nourrir? Comment faisiez-vous pour trouver de l'eau? Comment faisiez-vous pour dormir? Quelle était la situation pendant ces 15 jours? ថ្ងៃទី15ហ្នឹងថ្ងៃទី17ហ្នឹងថ្ងៃទីដំបូងថ្ងៃ17ហ្នឹងថ្ងៃទីដំបូងខ្ញុំចំឡែកណាមានថ្ងៃហ្នឹងមានភ្លៀងណាមានភ្លៀងខ្ញុំអត់មានអីទាំងអស់មកជាមួយមានស្កដែលយកនៅកន្លែងឃ្លាំងរួចហើយទៅកន្លែងហ្នឹងវាមានក្មេងៗ ជំទង់ជំទង់វាដេញជ្រូកវាឃើញជ្រូកមួយវាចាប់ជ្រូកហើយខ្ញុំនេះមិនដឹងជាយ៉ាងម៉េចទេខ្ញុំពេលនោះខ្ញុំឥឡូវហ្នឹងក៏ខ្ញុំគិតមិនឃើញហេតុអីមិនខ្ញុំធ្វើអញ្ចឹងស្អីថាខ្ញុំប្រាប់ក្មេងៗនឹងវិញថាអត់ទេជ្រូកនឹងជ្រូកបោះខ្ញុំណាជ្រូកបោះខ្ញុំតាគាត់ណាជ្រូកបោះខ្ញុំតាក្មេងនឹងវាហាក់ដូចជាវាគិតថាអ្ហាបើផាល់ជាបោះគាត់មែន ឥឡូវសម្រាប់ជ្រូកនឹងទៅហើយចែកគ្នានៅពេលនោះអាក្មេងខ្ញុំក៏ប្រាប់ភ្លាមថាអត់អីទេឥឡូវខ្ញុំធ្វើអញ្ចឹងទៅបើឯងអ្នកធ្វើនឹងឲ្យមកហើយក្មេងនោះវាធ្វើជ្រូកនឹងហើយវាឲ្យខ្ញុំពាក់កណ្ដាលអាគ្រឿងក្នុងក្រៅខ្ញុំអត់មាននេះទេខ្ញុំយកតែពាក់កណ្ដាលគឺពាក់កណ្ដាលនឹងហើយដែលខ្ញុំបានដោះដូរបានអង្គបានអីទទួលទៀនមកហើយសាច់ជ្រូកនឹងដែលខ្ញុំ Et pour la boisson, comment Mais pendant 15 jours, Monsieur Messahan, il fallait trouver de la nourriture et, et quelque chose à boire. Comment faisiez-vous? Comment étiez-vous organisé avec les gens qui étaient sous le pont?
Est-ce qu'on vous a aidé? Est-ce que des Khmer Rouges sont venus vous apporter des bidons d'eau pour que vous puissiez boire? មិនមានខ្មែរក្រហមណាម្នាក់យកទឹកមិនមានខ្មែរក្រហមណាម្នាក់មកគិតគូអំពីរឿងយើងថាអាណាទៅណាអាណាទៅណាអត់មានទេយើងហើយទឹកតើខ្ញុំបានទឹកណាទូទៀនពីព្រោះទឹកទលេទឹកទលេនៅចិត្តនៅខាងក្រោមហ្នឹងមកហើយចុះយកទឹកទលេហ្នឹងទូទៀនទៅទូទៀនទឹកទលេហ្នឹងទៅហើយអាឆ្នាំងផ្ទះនៅចិត្តហ្នឹងអីយកឆ្នាំងស្ងោអាសាច់ហ្នឹងទៅទូទៀនទៅទូទៀនហើយនៅហ្នឹងពីព្រោះថាមួយថ្ងៃពីរថ្ងៃ បីថ្ងៃនឹកថាអោះអញបានចូលវិញហើយបីថ្ងៃទ្រាំទៅបីថ្ងៃហើយបានចូលវិញហើយទ្រាំរួចបីថ្ងៃអត់មានលឺហៅចូលវិញអត់មានលឺហៅចូលវិញខ្ញុំចាប់នេះហើយចាប់មានចិត្តមួយថាប្រហែលជាអត់មែនទេហើយវាអត់មានលឺសូរទម្លាក់ក្របៃសោះ ແລະអត់មានលឺសូរទម្លាក់ក្របៃនៅក្នុងភ្នំពេញមកហើយខ្ញុំគិតខ្ញុំពេលហ្នឹងខ្ញុំគិតខ្ញុំពេលហ្នឹងខ្ញុំគិតខ្ញុំពេលហ្នឹងខ្ញុំគិតថាប្រហែលជាបន្តិចទៀតក៏ប៉ុន្តែការដែលសង្ឃឹមថានឹងចូលភ្នំពេញចាប់បាត់ហើយចាប់បាត់ហើយរួចហើយខ្ញុំនឹកឃើញពីរឿងថាតើខ្ញុំទៅទៅណាខ្ញុំទៅរកគ្រួសារពុកម្ដាយខ្ញុំឬមួយខ្ញុំទៅរកប្រពន្ធខ្ញុំពេលហ្នឹងមកហើយអត់មានអ្នកណាអត់មានខ្មែរក្រហមណា
chỗ từ khôn vinh khôn thân nặng khôn nhom chìa pet đại nâng miên bây giờ ơi sầm rập pê là son nông khôn nhom sầm rập thật khôn nhom ắt chỗ bị buộc khôn nhom mưa tới vì miên rương đại mình men chìa thua mà đà bị buộc bởi prap thả bảy tháng ấy người hỏi bảy tháng ấy phật ắt miên bảy tháng ấy tụm đẹp thả yun ho mà tụm đẹp có bảy giờ này ai tụm đẹp có bảy bảy tháng ấy bảy tháng bảy tháng ấy vì ắt miên có bảy năm mươi tháng vì ắt miên có bảy miên yun ho năm tụm đẹp so người hỏi bảy đỉnh hai châu năng bốn tháng ấy thì bốn tháng ấy thì pram mà hỏi khi nhom ắt thiên nhom cầm khai nhom khai nhom thả bảy hai chấm miên hai ca ấy đại mình men chìa trống mà hỏi khi mặt tử bàn tay miên nẹt đại châu năng tôi bây giờ đã từ bàn tay mình miên khô xa từ đây từ từ mình này Et vous savez ce que sont advenues ces personnes qui sont rentrées et qui ont répondu à cet appel? ពីព្រោះទៅបាត់ហើយគ្រួសារដែលនៅចាំក្បាលខ្នល់ហ្នឹងទៅចាំត្រូវខាងកើតមិនដឹងជាគេទៅនឹងគេធ្វើការវាទៅនឹងគេធ្វើស្អីយើងអត់ដឹងយើងអត់មានបានទទួលអ្នកណាហើយរួចគេចមកវិញថាគេច្បាច់កកឬក៏ស្អីយើងអត់មានបានទទួលហ្នឹងទៅគឺថាទៅបាត់នៅក្នុងភ្នំពេញតែម្ដងEt d'après vous, pourquoi ne sont-ils pas revenus? Ils ont servi le nouveau régime. Quand ils ont été revenus, ils ont été bánh bột trụp bột ra đánh menu chén rồi cháy prap thà bộ tụm đẹp rồi bay miền tụm đẹp rồi bay ao chồ vinh ở miền chồ vinh hay ao chồ vinh tại thưa cá nhưng mình miền nực thà mình được nâng tại thưa chồ tại thưa cá rư mình được nâng tôi tôi không nâng thì thắc khi ông ắt đăng khi ông ắt khơi bàn tay mà nâng vì ắt miên màu vinh vì ắt miên màu vinh nhá nẹt đỉnh tay nó ắt miên màu vinh khi ông ắt đăng Monsieur le Président, je vois que l'heure a tourné. Je ne sais pas si nous continuons ou si vous estimez que l'audience d'aujourd'hui est terminée.បញ្ចប់ថ្ងៃនេះត្រឹមនេះសិនបាទអរគុណណាស់នៅការកត់សម្គាល់ដូចនេះប៉ុន្តែសូមរំលឹកក្រុមមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋរំនីថាទាំងក្រុមមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋរំនីនិងសហប្រញ្ញាផងគឺមានពេលតែមួយពេលទេឥឡូវនេះយើងប្រើប្រាស់ពេលវេលាអស់មួយម៉ោងជាងហើយហើយនៅអាទិត្យក្រោយហ្នឹងគឺតែមួយពេលទេបានន័យថាម៉ោងសម្រាប់ទី1គឺចប់ហើយនៅដំណើរការនៃការសួរតដេញដោលចំពោះសាដើមម្ដងរដ្ឋបវេនីរូបនេះអញ្ចឹងទីសំណួរគួរតែត្រូវគិតយ៉ាងណាធ្វើឲ្យការតាំងសំណួរដេញដោលនឹងមានប្រសិទ្ធភាពហើយនឹងសក្តានុពលនៃសំណួរដែលត្រូវជ្រើសរើសដើម្បីយកមកសួរដេញដោលទី2មិញគឺក៏មានសំណួរដែលបានតាំងសំណួរឲ្យដើមម្ដងរដ្ឋប្រវេនីនេះបង្ហាញអំពីទស្សនៈការយល់ឃើញផ្ទាល់ខ្លួនរបស់គាត់ដែរការដែលធ្វើដូច្នេះគឺមិនត្រឹមត្រូវទេគាត់បីពិនិត្យនៅពិចារណាលើបញ្ហានេះឡើងវិញទោះបីមិនមានភាគីជំទាស់ហើយអង្គជំរះក៏ដោយថាចុងម៉ោងផងក៏ឲ្យសាក់សីដើមម្ដងរដ្ឋប្រវេនីនេះឆ្លើយបញ្ចប់ទៅកិច្ចដំណើរការសកម្មការសម្រាប់ថ្ងៃនេះដល់ពេលត្រូវសម្រាប់ហើយអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសកម្មការសម្រាប់ថ្ងៃនេះត្រឹមនេះសកម្មការលើកទៅបន្តធ្វើនៅថ្ងៃប្រហ័សទី22ខែវិច្ឆិកាឆ្នាំ2012
សប្តាហ៍ក្រោយចាប់ផ្ដើមពីម៉ោង 9 ព្រឹកសប្តាហ៍ក្រោយនេះអង្គជំរះនឹងធ្វើសម្មនាការបន្តស្ដាប់ប្រតិកម្មដើមម្ដងរដ្ឋប្រវេនីមាសរ៉ាន់បញ្ចប់ហើយនឹងស្ដាប់ប្រតិកម្មដើមម្ដងរដ្ឋប្រវេនីដែលមានហាជំនាញទី លោកមេសរ៉ាន់នៅការស្ដាប់ទៅខៃកម្មរបស់លោកមិនតន់ចប់នៅឡើយទេអង្គជំរះនឹងធ្វើសម្មនាការស្ដាប់ទៅខៃកម្មរបស់លោកនៅថ្ងៃប្រហោះទី22ខែវិច្ឆិកាឆ្នាំ2012សប្តាហ៍ក្រោយទៀតហើយអង្គជំរះសូមកោះហៅលោកអញ្ជើញមកបន្តផ្ដល់ទៅខៃកម្មនៅថ្ងៃប្រហោះសប្តាហ៍ក្រោយនេះទៀតមន្ត្រីរដ្ឋបាលតុលាការសម្របសម្រួលជាមួយនឹងមន្ត្រីនៃអង្គភាពកម្ពុជាសាសនានិងអ្នកជំនាញក្នុងការជូនដើមម្ដងរដ្ឋបាលនេះ បើត្រឡប់ទៅកាន់ដំណើរឋានដែលរបស់គាត់វិញចុះហើយនឹងអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្ដោតកិច្ចការវិញនៅក្នុងបន្ទប់សម្មនាការនេះនៅព្រឹកថ្ងៃប្រហោះទី22ខែវិច្ឆិកាឆ្នាំ2012នៅវិលីមម៉ង 9 ព្រឹកអនុរិយមន្ត្រីឃុំឃាំងឲ្យនាំខ្លួនជួបចតតាំងពីរូបលោកនួនជានិងលោកខៀវសំផនត្រឡប់ទៅកាន់មន្ទីរឃុំឃាំងនៃអវតកវិញចុះហើយនឹងឲ្យនាំខ្លួនពួកគាត់តាំងពីរូបត្រឡប់មកកាន់បន្ទប់សម្មនាការនេះវិញនៅ